ជំរាបសួរថ្ងៃនេះយើងមកស្គាល់ប្រភេទពងមាន់ដែលយើងអាចសួរភ្ញៀវថាតើពងបែបណាដែលពួកគាត់ចង់បានពងទី1គឺ Sunny Side Up Fried Egg ជាពងចៀនតែម្ខាងហើយទុកឲ្យវាមានជាប់ភ្នៅមូលដូចជារាងព្រះអាទិត្យពងបែបនេះយើងហៅវាថាជា Sunny Side Up Fried Egg Over Easy Fried Egg ជាពងចៀនត្រឡប់ទាំងសងខាងហើយទុកឲ្យវាមានជាប់ភ្នៅកុំឲ្យវាឆ្អិនពេកពងបែបនេះយើងហៅវាថាជា Over Easy Fried Egg Over Hard Fried Egg ជាពងចៀនត្រឡប់ទាំងសងខាងហើយយើងចៀនវាឲ្យឆ្អិនល្អតែម្ដង Omelette ជាពងក្រឡុកគ្រឿងដាក់ម្រេចខ្នុរទឹកដោះគោស្រស់ចៀនវាជាបន្ទះម្ខាងហើយបត់វាម្ខាងទៀតចូលគ្នាយើងហៅពងបែបនេះថាជា Omelette Poached Egg ជាពងចំហុយដោយគោះបកសម្បកវាចេញយើងចំហុយវាដោយអត់មានសម្បកទេយើងហៅពងចំហុយហ្នឹងថាជា Poached Egg Boiled Egg ជាពងស្ងោរយើងហៅវាថាជា Boiled Egg Scrambled Egg ជាពងក្រឡុកគ្រឿងដាក់ម្រេចខ្នុរទឹកដោះគោស្រស់ឆាវាចោកចុះចោកឡើងយើងហៅពងបែបនេះថាជា Scrambled Egg